ស្ដីបងប្អូនសិក្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀននៅ letter B គឺអក្សរ B for ball បាទ ball យើងប្រែថាបាល់ ball បាល់បាទឃើញរូបដូចរូបភាពដែលខ្ញុំដាក់នៅខាងក្រោមនេះគឺក្មេងៗកំពុងតែកាន់បាល់បាទអញ្ចឹងបាល់នេះទៅលើវាសំដៅទៅលើទាំងបាល់ទាត់និងបាល់ទះបាទដែលយើងអត់មានបែងចែកជាបាល់ទាត់ឬបាល់ទះទេ ball គឺសំដៅទៅលើបាល់ទាត់បាល់ទះបាទបាល់ទាត់គឺថា football បាល់ទះ volleyball បាទអញ្ចឹងនេះគឺខ្ញុំលើកអំពី ball បាល់បាទបាល់អញ្ចឹងវាយើងចង់សួរទៅកាន់មិត្តភ័ក្តិរបស់យើងថាតើអ្នកជួយចិត្តលេងបាល់ទេយើងអាចនិយាយថាdo you like play ball បាទ do you like play ball តើអ្នកជួយចិត្តលេងបាល់ទេបាទអញ្ចឹងបើសិនជាមិត្តភ័ក្តិរបស់យើងចូលចិត្តគាត់អាចនិយាយថា yes I like play ball yes I like play ball បាទខ្ញុំជួយចិត្តលេងបាល់មួយទៀតយើងអាចនិយាយទៅកាន់មិត្តភ័ក្តិរបស់យើងថា my father like play ball my father like play ball បាទថា my បាទថារបស់ខ្ញុំបាទថា my father បាទថាឪពុករបស់ខ្ញុំ like ចូលចិត្ត play លេង ball បាល់បាទគេថា my father like play ball ថាឪពុករបស់ខ្ញុំចូលចិត្តលេងបាល់បាទនេះមួយប្រយោគទៀតថា playing បាទ playing បានថាការលេង playing ball is a great exercise ថា great គឺថាធ្វើឲ្យប្រសើរ exercise ល្អប្រសើរគឺថាកាន់តែប្រសើរយ៉ាង playing ball ការលេងបាល់ is a great exercise គឺជាលំហាត់ប្រាណដ៏ល្អប្រសើរមួយ exercise នេះគឺយើងប្រែថាលំហាត់ប្រាណ great ប្រសើរបាទអញ្ចឹងយើងអាចនិយាយបានថាការលេងកីឡាការលេងបាល់បាទគឺធ្វើឲ្យគឺជាលំហាត់ប្រាណដ៏ប្រសើរមួយបាទ playing ball is a great exercise ថាការលេងបាល់គឺជាលំហាត់ប្រាណមួយដ៏ប្រសើរបាទចឹងនេះគឺជាមួយប្រយោគរបស់យើងទៀតនិយាយថា the children more playing ball on the beach បាទ on the beach ទាំង the children យើងប្រែថាក្មេងបាទ children more ថាក្មេងជាច្រើន playing បានថាកំពុងលេង ball កំពុងលេងបាល់នៅលើឆ្នេរខ្សាច់ beach យើងប្រែថាឆ្នេរខ្សាច់អញ្ចឹងក្មេងកំពុងទៅលេងបាល់នៅលើឆ្នេរខ្សាច់អញ្ចឹងយើងអានម្ដងទៀតLetter B for ball. Do you like play ball? តើអ្នកចូលចិត្តលេងបាល់ទេ Yes, I like play ball. បាទខ្ញុំចូលចិត្តលេងបាល់ Playing ball is a great exercise. រំលងនេះមួយ My father like play ball. បាទតើឪពុករបស់ខ្ញុំចូលចិត្តលេងបាល់ Playing ball is a great exercise ន័យថាការលេងបាល់គឺជាលំហាត់ប្រាណមួយដ៏ប្រសើរ The children more playing ball on the beach បាទបណ្ដាក្មេងជាច្រើនកំពុងតែលេងបាល់នៅលើឆ្នេរខ្សាច់បាទអញ្ចឹងសម្រាប់វីដេអូនេះក៏សូមអរគុណនិងសូមគោរពលាបងប្អូនទាំងអស់គ្នាបាយបាយជួបគ្នាជាថ្មីនៅវីដេអូ